ក្មេងក្មេងនឹងពីដើមពីសង្គមខ្ញុំគ្រូសយ៉ាំណាអុយគ្រូសយ៉ាំហ៎អញ្ចឹងបានមុខស្តៀងឈួតគាត់ហ្នឹងមុខគាត់ហ្នឹងមកគាត់រំឆៃយ៉ាំបាច់ពាក់មុខគេអត់បាច់ពាក់មុខទេចាមុខគាត់ដូចមុខឆៃយ៉ាំស្រាប់អមមអ្នកឯងសុំតិចទេចាដែលដឹងសយ៉ាំគេវាយស្គរឬសូមហ្មងថាមើលនោះឲ្យទៅបងសាឡាត់ថាអញ្ចឹងធឹងត្រូវកុំងំមកមកហ្នឹងអូព្រឹងព្រឹងស្មាក់ណាជួលមកបង្ហិនលុយទេអូលីលំអីភីងភីងភីងមិនភីងទេភីងអត់ធ្វើទេលំអីវាដឹងឧបករណ៍ហ្មងដឹងហ៎ស្អីគ្រូគេដឹងហ៎ឧបករណ៍សយ៉ាំមានហ្គីតាមានអូមានអូស្អីខ្លះសយ៉ាំមើលថាស្អីខ្លះមានត្រង់ប៉ែតអោបញ្ចឹងល្មងស្អីខ្លះគ្រូគេកងម៉ងអើអើយឆាបមកគូមានស្គរ6-7អើកងម៉ងគេមកអីចឹងណាអាកងម៉ងនឹងអើយអើយណែងមើលផ្លេចទៀតណាចឹងណាដល់ទៅជួលនឹងដល់មកទៀតណាឥឡូវហ្នឹងអញខ្លាំងស្អីខ្លាំងស្អីផ្ទះទៅលើស្គរដបងគេមិនសាក់គេអត់តបាត់បាយគេមិនសាក់និយាយឲ្យចិត្តតិចមកបងសាកស្គរសិនចាគេអត់តាន់បិទបាយមកបាច់អង្កាប់ប្រសាគាត់បាច់តកភ្លឺបាច់បាច់ភ្លឺនេះចាស់ឡើងភ្លឺឡើងភ្លឺភ្លឺឡើងនេះចាស់ឡើងភ្លឺឡើងភ្លឺភ្លឺឡើងភ្លឺឡើងអញ្ចឹងគេបិទបាយពឹបអាស្គរដបងអាបិទបាយហងហងហងដាក់ជើងឲ្យត្រង់ឲ្យហងពើងឡើងពើតិញពើងមុខអើយកខោជើនេះអ៊ំអ៊ំធ្វើដៃបេះចោលបន្តិចអូគេនឹងកម្លាក់បាយមកលើជើងគេសាក់មួយទៀតអ៊ំអ៊ំតលាក់គូតគុំមកអ៊ំពើងឡើងពើទីពើងគប់អូយសយ៉ាំអីលឺដល់ពើងចោលពើងឡើងនេះពើងងោគ្នាអើគំគំមកតលាក់គូតគប់មកគំពើងឡើងអ៊ឺពើងអ៊ំពើងអ៊ំណាពើងអំអំអំតលាក់គូចំអីអំពើងឡើងអឺពើងអឹមដល់អឹមវិញពើងអឹមវិញធ្វើផ្លែកភឹមភឹមអំពើងឡើងបាច់ទីពើងមុំពើងមុំពើងមុំគេថាល្មមលេងឲ្យពេញវ័យហ៎មើលវាលេងសយ៉ាំវាឲ្យដឹងថាកមុំពេញលេងហ៎អង្កាលហ្នឹងគេហែកឋិនណាអាអាចារ្យគេស្រែកអនុមោទនាលោកអើយសាសាធូបម្នាក់ជាតិដើរចិត្តអាចារ្យក៏លេខឃើញអាចឆែប្រយ័ត្នជន់អាចឆែក្បែរពហិយមីងមីអើយអ្នកក្រោយសាធូបសាធូបគ្នាស្ដាប់វាមិនបានដាប់ម៉ានវាស្ដៀងគ្នាមីងមីអើយអនុមោទនាអើយទាំងបានតម្រង់តម្រង់ឆាច់ង្គមឆាច់ហងដាក់ជើងឲ្យត្រង់ហងពើងឡើងអឺពើងអ៊ុំមកតលាក់គូគ្រុំមកអ៊ុំពើងឡើងអឺពើងគំបាច់ពើងគំមកតលាក់គូគំគំពើងឡើងអឺពើងមកមកតលាក់គូព្រំមុំពើងឡើងពើងឡើងពើងអឹមអឹមបាច់ពើងអឹមធើផ្លេចភឹមភឹមអឹមពើងឡើងអឺពើងអញមុខចង់ហៀខ្លាញ់អញពើងឡើងបាច់ពើងមកមកតែលាក់គូតព្រមមកមុំពើងឡើងបាច់ពើងគំមកតែលាក់គូតគំគំពើងឡើងពើពើងហងដាក់គូតឲ្យត្រង់មកហងពើងឡើងពើងឡើងហងពើងហងបាច់ពើងហងបាច់ពើង
ងហងហីម៉ារួយហីម៉ារួយតែក៏លប់កោកឆាម៉ាក៏លោហេតែទៅសុកទៀងទៅតែសៅទៀងម៉ោរួយទៅសុកកោទៅសៅកោរវាមហីបោះតពលបដានគៀមបោះតែអៀមបៀមមកទុយខ្សៀបាច់ទីងខាលប់បាច់ខាលប់បាច់ទីងខាលប់យេអត់សៅទៅខ្លួនវាអានេះសៅទៅខ្លួនវាមិនស្មានគាត់ថាខ្ជិលថាដាអីអូចេះលេងសយាមអីក៏ប្លែកម៉េះលោកយ៉ាងគាត់នេះមិនបាច់ជួលសោតើណ៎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 ដល់ភ្លៀងអលឹមលឺសោអីដឹងកើតយំកើតអូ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 នោះនោះអានឹងវាយំចង់តែឆ្លងកើតអីបាទអានឹងវាយំហៅទៅភ្លៀងឯងវាអង្កែបកែបមិនយកអូអូអោអោវាយំហៅទឹកភ្លៀងកាលវាយំបំណោគ្នាថ្ងៃភ្លៀងធំអត់ចឹងទេយំម៉េចល្មមម៉េចទៅខ្ញុំទៅស្ទឹងជ័យឃើញមីមេមួយប៉ុណ្ណឹងភ្លុងក្នុងទឹកមកស្ទុះថ្មោកមកវិញចាប់តែអាឈ្មោលមួយនៅកពោតសកែឃើញចឹងវាស្មានតែអាចកូនដែកបោទៅទុំលឿមីមេប៉ុបលុបប៉ុបដល់នេះមីមេឆ្លក់មាត់វាឆ្លក់មាត់អត់អោបទេយំម៉េចអត់អោបទៅម៉េចវិញអាខក់ស្ដាប់ដោយអង្កែបឆ្លក់ទឹកយំម៉េចវាខក់ស្ដាប់អូចុះវាម៉េចថាវាបបាក់ញ៉ៃវាខក់ស្ដាប់ម៉េចវាយំនឹងដូចកំភ្លើងអីអត់ដល់វាឆ្លក់មាត់វាអត់អោបទេវាយំម៉េចវាយំញ៉ៃណុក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 អុកណុកអុកអុកអុកណុកអុកណុកអុកអុកអុកតែឡងមកណុកណុកអូយខ្ញុំតែឡងណុកដូចឯងខ្ញុំហ៎អុកអុកចឹងស្រាប់តែឈ្មោះដឹងគ្នាឯងគ្រប់អុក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 ស្រាប់តែមានអង្កែបអាចគោពីរអ្នកប្តីប្រពន្ធនៅលើភឺស្រែគោពីរអ្នកប្តីប្រពន្ធអូនរៀបការពីរកាលដឹងអីវាទុំចិត្តគ្នាខ្ញុំថាប្តីពុនវាទៅចាប់ឃើញចឹងអាឈ្មោលបូនប្រាក់មីមេមើលនោះអាក្រក់អាក្រក់អាក្រក់អាខាប្រាក់មីមេវាកេះប្រាក់គ្នាវាមើលនោះអាក្រក់អាក្រក់អាក្រក់តាំងមីមេប្រាក់អាឈ្មោលវិញថាអឹសស្អប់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 គេអៀនគេណាគេថាអឹសស្អប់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 ទៅខាតគេនាំកូនចៅគេមកកងពុលមកគេឃើញចឹងគេប្រាប់កូនចៅគេគេថាស្ងាត់អូគេមិនឲ្យមាត់ទេតែស្ងាត់ឲ្យមាត់ទេស្ងាត់ស្ងាត់ទៅមិនទៅចប់ធ្វើស្ងាត់នឹងទៅដល់ស្ងាត់តែអានោះនៅទុំលើគ្នានឹងចាំមកស្ទុះចាញ់ពកឥឡូវស្មានយានឯងទៅឈរលើនោះមើលខ្ញុំទុំលើអ្នកសភានេះអេចង់ដឹងអាមាត់ទលេនឹងស្រែកលឺអ្ហ្មៃថ្ងៃមុនខ្ញុំទុំលើនាងមួយនោះស្រាប់តែចិត្តមាត់ទឹកស្រាប់តែអត់ស្រែកដូចកែបឯងអូយ៉ាងមកឲ្យកទុំលើគេម៉េចទុំយ៉ាងទៅស្រាប់នាងនោះចឹងឯងមើលតែជើងឡើងខ្ញីស្រាប់ខ្ញីមកឲ្យជាន់គ្នាពីលើគ្នាទៅដល់មិនរួចបងធំមិនជាន់ម៉េចអ្នកឯងបើទូលអាស្រូវឡើងកោងចកេះយ៉ាងមកខ្ញុំជាន់ចកេះឲ្យអូចាំណាអូយដល់ជាន់ចកេះវាខ្លាចគ្រាន់តែថាវាពូធ្ងន់នៃថាអញ្ចឹងអត់ថាទេគិតទៅមកក៏អត់ក្រៃវិញបានខ្ញុំចុះម្ដងជាសំណាងគេឡើងជាន់ឲ្យម្ដងអូអូអូមានចែកគ្នាឡើងសាគ្នាខ្ញុំហ្នឹងចាបាទហើយដល់ឡើងជាន់មិនចុះដល់ឡើងជាន់ទៅជាទៅដើរទៅរួចទៅអូចង់ໃຊបងឯងជាន់ណយសំណាងនេះបានតែប៉ែតរាល់ថ្ងៃនេះអត់ទេណយសំណាងបើណយសំណាងឯងខ្ញុំអត់យកធ្វើប្រពន្ធនេះអ្នកអ
ទៅទៅយកគាត់នោះគាត់កុំយកថ្ងៃនេះច្រាស់ណាស់ហើយកាលណាខ្ញុំទៅដឹងប្រពន្ធខ្ញុំវាស់មើលអាដែងកម្រាស់ពីចំហៀងហ្នឹងអឺនឹងដែរណាប្រដំប្រពន្ធដើរយកខ្សែម៉ែគាត់គេទេវាស់ឲ្យដឹងសិនពីពួកខ្ញុំប៉ាន់ប្រហែលណយសំណាងបានខ្ញុំយ៉ាងយូរ7ថ្ងៃងាប់បាត់ហ៎អាយ៉ាក្រអក្រៃនៅខ្ញុំនៅស្រុកនឹងខ្ញុំប្រើឲ្យរែកទឹកស្រោចថ្នាំដល់មកទឹកងាប់បាត់បើគ្នាកំហុកអញ្ចឹងបើអាបើអត់ឲ្យឯងគ្នាហូបអញ្ចឹងបានចេះឆាប់ងាប់បើបងឯងនិយាយនេះខុសទេសម័យដើមនេះសម័យឥឡូវគេមិនដែលឲ្យណែៗមើងងាយនារីជីជួនសិទ្ធនារីយើងចាឥឡូវអ្នកណាមើងងាយនារីមានសិទ្ធស្មើបរោះអូចុះបងឯងទៅប្រើទេរែកទឹក7ថ្ងៃឲ្យងាប់ងាប់អូចុះប្តីប្រពន្ធបើប្តីឈឺខ្ញុំហ្នឹងអាណាតើទីនើយអូអីប្រើរែកទឹកអុយបើមិនរែកធ្វើម៉េចបើប្តីឈឺហ្នឹងប្តីឈឺខ្ញុំប្រាំអារោមញ៉ែអុយអ្នកឯងតាំងពាក់ខ្សែកសិតទៅពេចហើយចាំម៉េចចាំអុយខ្សែដៃអ្នកឯងប្រយ័ត្នចោលឆក់ចោលឆក់អីថាអូឆក់គាត់អីក៏ជាងាត់រមួយទេណាអុយអ្នកឯងជីអីទៅផ្សារខ្ញុំជីអីជីជើងអត់ជីម៉ូតូឌុបទេជីតោឌុបទេខ្ញុំដើរអុយដើរខ្លាចចោលឆក់ចោលឆក់នឹងអីទេមានយានឯងធ្លាប់ប្រទះប្រពន្ធកូននេះធ្លាប់ពាក់ខ្សែកនេះពាក់ដែរបើពាក់ដល់ពេលស្ងាត់ស្ងាត់គេដោះចេញប្រពន្ធខ្ញុំទៅផ្សារពាក់ខ្សែកខ្ញុំអត់ឲ្យដើរឲ្យជិះម៉ូតូឌុបប៉ុន្តែជិះកុំជិះពីក្រោយជិះពីក្រោយអ្នកម៉ូតូចោលឆក់ឲ្យជិះពីមុខអ្នកឌុបមើលមកក្រោយអើអបយ៉ាងជិះទល់មុខគ្នាជិះទល់មុខអញ្ចឹងឯងដូចអ្នកឯងយ៉ាងជិះតឹងទៅឲ្យអ្នកបើកអាសាជន់ហ្វ្រាំងទុចអញ្ចឹងប្រាំមិនខ្ទប់គ្នាឲ្យម៉ូតូចោលវាជ្រុលទៅមុខដល់ដូចទៅខ្ងាស់ហើយខ្ងាស់វាយគ្នាផងជន់តែ2 3ដងទៅអាប់កាតេម៉ូតូប៉ះថ្មប៉ះភឺបែកកាតេហោប្រេងបាទឥឡូវខ្ញុំសួរ